ចង់ដឹងមូលហេតុណាបងអូនងាបាទបងបាទចាំខ្ញុំមកធ្វើឲ្យមើលសម្រាប់អាបតមួយនេះដែលវាបើឯណាទៀតសម្រាប់បតមួយនេះដែលវាចុច start បានបត Samsung មួយនេះដែលខ្ញុំបាន post ពីវីដេអូមុនបាទដោយសារឡៃចាំឲ្យតកែគិតតាក់ទងទៅម្ចាស់ទូដើម្បីនិយាយតម្លៃពីការជួសជុលដោយសារនៅខាងថៃនេះគេត្រូវនិយាយតម្លៃជួសជុលមុនសិនយើងត្រូវតម្លៃគ្នាហើយចាំយើងធ្វើការជួសជុលបើមិនចង់ទេយើងជួសជុលរួចហើយគឺម្ចាស់ទូគេអត់ OK ទេគេទទួលតម្លៃយើងអត់បានមានន័យថាយើងខាតដូច្នេះមានតែនៅចាំម្ចាស់ទូគេយល់ព្រមបើគេយល់ព្រមគេធ្វើបើគេអត់យល់ព្រមគេយកទូទៅវិញមានតែប៉ុណ្ណោះឯងបាទ OK យើងមកតេស្តបតយើងម្ដងបាទគឺថាវាចុច start បានទេចាំខ្ញុំបិទហើយខ្ញុំចុច start ឲ្យមើលថាថ្មីបាទ OK ខ្ញុំបើហើយចុច start គឺថាវាលឺតែសលេងបាទប៉ុន្តែវាអត់ដំណើរការឲ្យយើងចុច start បានប៉ុន្តែវាលឺតែសលេងវាអត់ដំណើរការឲ្យទេ OK ចាំខ្ញុំធ្វើការវះបតវះអុយរួចរាល់ហើយចាំយើងមកមើលទាំងអស់គ្នាបាទ OK នេះខ្ញុំបានវះបតរួចរាល់ហើយយើងមកកឹះមើលខាងក្នុងវានេះចាញ់ភ្លុតឡើយមុនបងខ្ញុំត្រូវមើល opto សិនបើសម្រាប់ខ្ញុំខ្ញុំមើល opto វាហើយនឹង C វា opto មួយនេះហើយអាមួយទៀតយើងបាច់មើលវាទេណានេះ opto មួយនេះយើងបាច់មើលទេយើងមើលតែមួយបានយើងធ្វើការវាស់មើលហើយនឹងយើងតាមសេម៉ាវាមើលមកបើសិនជា opto វាអត់មានខូចអត់ឆ្លងយើងមើលសេម៉ាវាហើយនឹងកង់ដងមួយនេះបាទភាគច្រើនខ្ញុំហៅ C អាកង់ដងទូចមួយនេះយើងមើលវាផងវាមានការឆ្លងមានអីគឺយើងបដូរវាចេញទៅភាគច្រើន opto ខូចហើយនឹងសេម៉ាដាច់ហើយនឹងមួយទៀត C វាឆ្លងដែរបាទ OK ចាំខ្ញុំធ្វើការកឹះជឿវាដើម្បីវាស់មើល opto សិនយើងកឹះជឿដើម្បីវាស់មើល opto ហើយនឹង C វាសិនបើសិនជា opto និង C វាមាននៅប្រើបានយើងទៅមើលសេម៉ាវាភាគច្រើនសេម៉ាវាច្រើនដាច់ដែរបាទគឺបតនីមួយៗវាខូចខុសៗគ្នាបាទជួនកាលទៅបតខ្លះសេម៉ាដាច់ហើយជួនកាលទៅបតខ្លះ opto ខូចជួនកាលបតខ្លះ C វាឆ្លងអា C ទូចមួយដែលគេហៅថាកង់ដង់ចាំខ្ញុំធ្វើការកឹះជឿរួចរាល់ហើយចាំយើងមកវាស់មើល opto វាទាំងអស់គ្នាបាទយើងមកវាស់មើល opto ហើយនឹង C វា OK ក្រោយពេលយើងកឹះជឿរួចរាល់អស់ហើយយើងមកមើល opto វាម្ដងយើងមកវាស់មើល opto សិនអាជើងខាងនេះដែលយើងត្រូវការវាស់វាមានឡើងមកខាងហើយមកខាងអត់ឡើងណាយើងចាក់បដូរខ្មៅទៅខំខំទៅខ្មៅវាឡើងតែមកខាងទេបាទបើសិនជាវាឡើងទាំងសងខាងមានន័យថាវាឆ្លងបើវាអត់ឡើងទេមានន័យថាវាខូចដែរនេះគេថា opto មួយនេះវាអត់ឡើងទេបាទយើងប្រែទៅណាក៏វាអត់ឡើងដែរដូច្នេះហើយយើងធ្វើការបដូរ opto ចេញមួយសិនដោយសារខ្ញុំសង្ស័យថាវាខូចបាទវាវាអត់មានឡើង OK ចាំខ្ញុំធ្វើការដោះបដូរ opto សិនខ្ញុំធ្វើការស្រេកាមេរ៉ាសិនបាទមុនពេលដោះ opto របស់ខ្ញុំខ្ញុំធ្វើការផ្សារស្នចូលសិនដើម្បីឲ្យវាងាយស្រួលក្នុងការដោះយើងផ្សារដាក់វាឲ្យក្តៅមកហើយយើងធ្វើការចាប់ដកវាដោយសារ opto មួយនេះវាដករាងពិបាកបន្តិចវាមានកៅនៅក្រោម opto ដោយសារគេដាក់កៅមកក្រោម opto ដែរបាទយើងកឹះវាថ្នមថ្នមតិចតិចមកវាចាប់ដើមចេញតិចតិចចុះរបកសមាបាត់ដោយសារដាក់ក្តៅញុះរបកសមាចេញបាត់ចាំខ្ញុំឲ្យមើលអាក្លែងរបកសមាបាទនេះសមាពីរនេះរបកទាំងពីរបាទសមាជើងខាងនេះរបកទាំងពីរម្ដងចាប់បាទពិបាកតសមាទៀតណានេះចាំខ្ញុំលើឲ្យមើលច្បាស់នេះសមាពីរនេះរបកបាទ OK ខ្ញុំធ្វើការយក opto ថ្មីមកបដូរសិនបាទអានេះ opto ចាស់វា OK នេះខ្ញុំបានយក opto ថ្មីមកហើយបាទដើមវាលេខ8 17ប៉ុន្តែខ្ញុំប្រើជំនួសដាក់លេខ8 51បាទវាអាចដាក់ត្រូវបានដូចគ្នាបាទតែ opto នេះវាប្រភេទដតចូលតែខ្ញុំយកមកពត់ជើងហើយយើងកាត់ជើងវាចោលទៅអាចប្រើបានដូចគ្នាបាទ។ ជាងវាវែងនោះយើងធ្វើការកាត់វាចោលទៅបើយើងមានលេខត្រង់ដាក់ក៏បានស្រេចលើយើងប៉ុន្តែនេះខ្ញុំដាក់លេខជំនួសវាបាទវាអាចប្រើបានដូចគ្នាហើយ auto ប្រភេទនេះវាប្រើល្អទៀតតែខ្ញុំអត់ហ៊ានប្រើតែបោះស៊ីនទេបាទប៉ុន្តែបោះល្អដោយសារលេខវាត្រូវគ្នាហើយ logo វាក៏ខុសគ្នាដែរវាអត់មានរបស់ស៊ីន Samsung ទេបាទប៉ុន្តែវាជាប្រភេទរបស់ល្អមួយដែលយើងអាចទទួលយកបានយើងប្រើអត់ដែលមានបញ្ហាទេបាទខ្ញុំធ្វើការផ្សារចូលវាសិនបាទយើងស្រេឲ្យតែត្រង់ជើងវាមកយើងផ្សារចូលវិញមក OK ខ្ញុំធ្វើការតសីមាខាងនេះសិនបាទជើង2ខាងនេះដែលខ្ញុំធ្វើរបកសីមាវាចាំខ្ញុំតរួចរាល់ហើយចាំយើងទៅមើលវាទាំងអស់គ្នាបាទ OK អានេះខ្ញុំបានធ្វើការតសីមាហើយខ្ញុំវះបតថែមបន្តិចដើម្បីតយោងខ្សែម្ដងដោយសារសីមាខាងនេះវារាងទូចពេកតែប៉ុណ្ណេះរួចរាល់ហើយយើងបដូរ opto មួយចាំយើងទៅដាក់ចូលទូតេសម្ដង OK យើងធ្វើការដាក់ចូលទូតេសម្ដងយើងតេស្តមើលវាសិនវាអាចប្រើបានអត់ខ្ញុំធ្វើការដុតស្នាប់ចូលសិនបាទបើប្រើបានទេយើងទៅមើលទីធ្វើការចុះជួលម្ដងទៀតខ្ញុំធ្វើការដុតស្នាប់ឲ្យរួចរាល់សិនបាទដោយសារកាន់កាមេរ៉ាដៃមួយដុតដៃមួយរឿងពិបាកបន្តិចរឿងញញ៉ាយបន្តិច OK រួចរាល់ហើយយើងតេស្តវាម្ដងចុចបើហ្មងអាយ៉ាអត់ចេញភ្លេចដុតព្រីភ្លើងចាំភ្លេចដុតព្រីភ្លើងសិន OK រួចរាល់ហើយយើងមកមើលអាកន្លែងជួសជុលវាសិនយើងបដូរ opto មកគ្រាប់ហើយអាសេម៉ានេះខ្ញុំធ្វើដៃខ្លួនឯងទេបាទយើងតវាចុចបើសាថ្មីហើយយើងចុច start មក OK ឃើញថាវា start បានហើយយើងនៅចាំមើលវាថ្លឹងឃើញថាវាថ្លឹងបានធម្មតាហើយភ្លើងថ្លឹងវាក៏រត់ដែរភ្លើងថ្លឹងវារត់បានធម្មតាហើយ OK លោកនាទីយកទឹកចូលហើយបាទយើងធ្វើការចាប់មើលទឹកចូលវាខ្ទើអត់ OK ឃើញថាទឹកវាចូលហើយខ្ញុំធ្វើការបិទហើយយើង test spin ម្ដងបាទយើងនៅចាំឲ្យវាពូតមកសន្ទុះបាទវាថ្លឹងបានទឹកចូលបានហើយប៉ុន្តែយើងធ្វើការ test spin ម្ដងទៀតដើម្បីមើលវាអាចពូតបានអត់បើវាពូតបានគឺ OK ហើយបើវាពូតអត់បានទេយើងទៅមើលវាទៀត OK ឃើញថាវាធ្វើការពូតហើយវាចាប់ដើមពូតហើយបាទតែប៉ុណ្ណេះគឺអាចប្រើបានហើយបាទ OK ហើយបាទ។